សូមបងប្អូនចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Share របស់ទាំងអស់គ្នា ដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃ បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នា បាទថ្ងៃនេះយើងមកតាមដានព័ត៌មានថ្មីមួយទៀតហើយ បាទគឺមតិភាគច្រើននៅតែចង់ឲ្យសហរដ្ឋអាមេរិក ទឹកនាំពិភពលោកជាងប្រទេសចិន នេះបើតាមការស្ទង់មតិពីថ្មីៗនេះផងដែរ បាទគឺការស្ទង់មតិថ្មី យើងទៅមើលទាំងអស់គ្នា បាទទីក្រុងវ៉ាស៊ីនតោន ការស្ទង់មតិមួយ នៅក្នុងប្រទេសចំនួន 25 ចេញផ្សាយនៅថ្ងៃច័ន្ទសប្តាហ៍នេះ ដោយមជ្ឈមណ្ឌលស្រាវជ្រាវមួយ បានឲ្យដឹងថា អំណាចរបស់ចិន បានកំពុងតែកើនឡើងទៅកាន់តែខ្លាំង ពីមួយថ្ងៃទៅមួយថ្ងៃ គណៈការជឿទុកចិត្តជាសកលលើប្រធានាធិបតីអាមេរិក លោកដូណាល់ត្រាំ នៅមានកម្រិតទាប បើធៀបទៅនឹងប្រធានាធិបតីចិន លោកស៊ីជីងពីង នេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Western Post នៅរសៀលថ្ងៃអង្គារទី 2 ខែតុលាឆ្នាំ 2018 នេះ យោងតាមPew Research Center អត្រាគាំទ្រជាសកលលោករបស់លោកដូណាល់ត្រាំមានកម្រិតទាបដោយសារតែអ្នកផ្ដល់មតិ 70% បាននិយាយថាពួកគេមិនជឿទុកចិត្តលើប្រធានាធិបតីអាមេរិកនោះរូបនេះថាកំពុងដើរលើផ្លូវត្រូវលើកិច្ចការពិភពលោកខណៈដែល 27% ប៉ុណ្ណោះនិយាយថាពួកគេជឿជាក់លើលោកត្រាំផងដែរ ទៅពីលោកត្រាំប្រធានាធិបតីចិនលោកស៊ីជីងពីងទទួលបានការទុកចិត្តពីសកលលោក 34% ហើយ 56% ទៀតអះអាងថាពួកគេមិនទុកចិត្តលើប្រធានាធិបតីចិនរូបនេះឡើយទោះជាយ៉ាងណាក៏ដោយមនុស្សភាគច្រើនដែលបានធ្វើបទសម្ភាសន៍នៅតែចង់ឲ្យសហរដ្ឋអាមេរិកដឹកនាំកិច្ចការពិភពលោកក៏ដែរ ស្របពេលដែលឥទ្ធិពលរបស់ចិននៅលើពិភពលោកកាន់តែរីកសាយធំឡើង ដែលប្រទេសទាំងអស់បានបង្ហាញក្តីព្រួយបារម្ភថា ចិនកុម្មុយនីសនឹងមានឥទ្ធិពលខ្លាំងត្រួតត្រាសន្តិសុខនិងសេដ្ឋកិច្ចសកលលោកក្នុងពេលអនាគតផងដែរ សម្រាប់ការស្ទង់មតិនេះគឺត្រូវបានធ្វើឡើងចំពោះប្រជាជនដែលរស់នៅតាមបណ្ដាប្រទេសនានាជាសម្ព័ន្ធមិត្តជិតស្និទ្ធរាប់សតវត្សជាមួយនឹងសហរដ្ឋអាមេរិកក៏ដូចជាអាល្លឺម៉ង់បារាំងអង់គ្លេសកាណាដាស្វីសអែត ហ្វីលីពីនមិចស៊ីកូនិងអ៊ីស្រាអែលជាដើម តាមពិតទៅមតិក្នុងប្រទេសនីមួយៗគឺមិនដូចគ្នានោះទេ ទូយ៉ាងដូចជាអ៊ីស្រាអែលបានបង្ហាញការគាំទ្រសហរដ្ឋអាមេរិកខ្លាំងក្លាជាងគេ ខណៈដែលកាណាដាស្ថិតនៅកណ្ដាលនិងប្រទេសបារាំងអាល្លឺម៉ង់អង់គ្លេសបានបង្ហាញការគាំទ្រក្នុងកម្រិតល្អបង្គួរ 70-90% គួរបញ្ជាក់ដែរថាតាមបើតាម ប្រធានាធិបតីលោកដូណាល់ត្រាំទទួលបានការទុកចិត្តពីសកលលោកទៀបជាងមេដឹកនាំពិភពលោកមួយចំនួន 4 នាក់នោះគឺអធិការបតីអាល្លឺម៉ង់លោកស្រីអាន់ដេឡាអាន់ជេឡាគីមីកែលនិងប្រធានាធិបតីបារាំងលោកអេម៉ាណូអែលម៉ាក្រុង ប្រធានាធិបតីរុស្ស៊ីលោកវ៉ាឌីមៀពូទីននិងប្រធានាធិបតីចិនគឺលោកស៊ីជីងពីងបាទនេះគឺជាសត្វតែជាប្រធានាធិបតីនៅលើពិភពលោកគឺប្រទេសមហាអំណាចធំៗផងដែរបាទគឺជាមតិដែលស្រង់ចេញពីប្រទេសនានាដែលចង់ឲ្យអាមេរិកត្រួតត្រាពិភពលោកបន្តទៀតប៉ុន្តែទាំងអស់នេះគឺសត្វតែប្រទេសដែល ជាសម្ព័ន្ធមិត្តរបស់សហរដ្ឋអាមេរិកទាំងអស់មិនមែនជាសម្ព័ន្ធមិត្តរបស់ប្រទេសចិននោះទេ បាទចង់ដឹងថាព័ត៌មានយ៉ាងណាយើងកុំភ្លេចតាមដានជាបន្តបន្តទៀតជាមួយនឹង Channel Server ទាំងអស់គ្នា បាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្្នេះសិន បាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតមកដល់ចប់នៅពេលនេះផងដែរ បាទពេលនេះខ្ញុំបាទសូមអរគុណសូមជម្រាបលា